នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកខណ្ឌចាន់សុផលលើកឡើងថាភញាក់ព្រឺតពេលឃើញតម្លៃស្លាកលេខពិសេសចង់ស្មើវិឡា1ស្លាកលេខរថយន្តពិសេសផ្ទាល់ខ្លួនសម្រាប់រថយន្តឬស្លាកលេខរថយន្តដែលអាចដាក់ជាឈ្មោះបាននឹងត្រូវបានប្រកាសដាក់ឲ្យដំណើរការជាផ្លូវការដោយលោកទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅរសៀលថ្ងៃទី7ខែមករាឆ្នាំ2020នេះហើយកាលពីម្សិលមិញនេះផងដែរមានរូបថតប៉ុន្មានសន្លឹងបានចែកចាយនៅលើបណ្ដាញសង្គមដោយឃើញស្លាកលេខគឺមានតម្លៃថ្លៃថ្លៃកំដែលជាស្លាកលេខពិសេសស្រាប់តែគេឃើញថា account Facebook មានឈ្មោះថាខណ្ឌចាន់សុផលបានសរសេររៀបរាប់ថាសរសើរអ្នកអយុបលអាមេរិកកាំងចិនជប៉ុនថៃក្នុងតំបន់អាស៊ីមហាអំណាចនានាដឹងមានលេខមានតម្លៃដូចយើងអន់សូមអភ័យទោសផងបើមានការប៉ះពាល់អារម្មណ៍ព្រោះខ្ញុំពិតជាភ្ញាក់ផ្អើលនឹងតម្លៃស្លាកលេខពិសេសនេះណាហើយអ្នកមានស្រុកខ្មែរប្រហែលជាគេគិតមិនខុសពីខ្ញុំដែរចាយើងឃើញថាតម្លៃស្លាកលេខមួយនេះគឺពិតជាថ្លៃខ្លាំងណាស់ដែលជាស្លាកលេខពិសេសគឺមានតែមួយគុណចាចោះចំណាយប្រិញ្ញមិត្តទាំងអស់គ្នាវិញយល់យ៉ាងណាដែរតាក់ទងនៅព័ត៌មាននេះក៏សូមអញ្ជើញតែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា